ថ្ងៃនេះគឺជាថ្ងៃ3កើតខែពិសាខឆ្នាំអូខែអាសាឍ3កើតខែអាសាឍឆ្នាំសែនសពស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី28ខែមិថុនាឆ្នាំ2025ទេណាអញ្ចឹងបងប្រុសបងស្រីបងឈ្មោះអី ខ្ញុំឈ្មោះមិនប៉ៅ មិនប៉ាវតែមួយធ្វើទៅបងឯងមួយទេអឺមិនប៉ាវបងឯងមួយទៀតនោះ មិនចរឿន មិនចរឿនបាទបានធ្វើបន់ពួកបន់អីបន់ចម្រើនបជនអញ្ចឹងហ៎បងណាបាទចម្រើនបជនលោកអ្នកដែលមានគុណមានមេត្តាបិតាគុណគ្រូវិជាចាជាដូនជាតាកុងម៉ាតាយាយបាទមកប្រកបប្រសិទ្ធបងអ្នកបងទាំងពីរនេះឲ្យមានជោគជ័យសិរីមង្គលចឹងដល់អស់ពពុទ្ធទេវតាសភូនតទេវសង្ឃយោបពុទ្ធពុទ្ធបតាទាំងឡាយរុក្ខទេវតាអាកាសទេវតាភូមិទេវតា ទេវតាដែលថែរក្សាប្រសិទ្ធភាពចេតដីស្រីមហាពោធិព្រឹកទេវតាដែលថែរក្សានៅឆកម្មាវជួន6ជើងស្ដេចសកតិវរាជជាប្រធានអាយន្តោទេវទាំងអស់យាងចាក់ឋានមាននៅប្រជុំក្នុងទីនេះដើម្បីឲ្យបងស្រីទាំងពីរនេះមានជោគជ័យសិរីមង្គលឲ្យញាតិមិត្តសាសនាលហេតុកុំបីអាខានឡើយសូមអនុមោទនីសូមអនុមោទនីកសលផលបុណ្យសូមអនុមោទនីសនមោតាសភគវៈតោអរហតោសម្ពុទ្ធាសនមោតាសយេចពុទ្ធាអតីតាចយេចពុទ្ធាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្ទាមិសាពតិបច្ចុប្បន្នាចយេធម្មា យេចសង្ឃាអតីតាចយេចសង្ឃាអបមៀងគុណទាំងឡាយឲ្យជីចេញចាកឆ្ងាយកុំបីមានដោយកំលាំងអានុភាពពញ្ញលាធានកងពញ្ញរស័យមានសូមបាក់សានក៏មានមោះ សិកាត្រៃរតនាប្រសាពុហាសមយ៉ាងផន្តេវិសុសងរខណថាយៈទេសរណេនទេសរណេនសហបញ្ចសីលានិយចាមៈតតិយំពេមយ៉ាងផន្តេវិសុ ទេសរណេនសហបញ្ចសីលានិយកាមិសា ពុទ្ធាំសរណង្កិច្ឆាមិ ពុទ្ធាំសរណង្កិច្ឆាមិ ធម្មំសរណង្កិច្ឆាមិ ធម្មំសរណង្កិច្ឆាមិ សង្ឃំសរណង្កិច្ឆាមិ សង្ឃំសរណង្កិច្ឆាមិ ទុតិយំបពុទ្ធាំសរណង្កិច្ឆាមិ តយំបេធម្មំសរណង្កិច្ឆាមិ ទុតតិយំបពុទ្ធាំសរណង្កិច្ឆាមិបសង្ឃំសរណង្កិច្ឆាមិ តតិយំបេសង្ឃំសរណង្កិច្ឆាមិ អសិនយទានាវេរមណីសិក្ខាបទាំងសមាទិយាមិ អតនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិ កសាវេទាវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយា ពុទ្ធសករាជ2569ត្រូវនៅថ្ងៃទីត្រូវថ្ងៃទីប៉ុន្មានញោម? ព្រោះត្រូវថ្ងៃទី28ខែ6ឆ្នាំ2025ព្រោះថ្ងៃនេះឃើញថាកូនចៅប្រុសស្រីរបស់ញោមឧបាសិកាបាសិកាអីញោមញោមឈ្មោះអីមិនសរឿនញោមមិនប៉ាវពោបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទប្រពរៀបចំកម្មវិធីបុណ្យអាយុវឌ្ឍនមង្គលឬហៅថាបុណ្យចម្រើនបជនដើម្បីដែលជួយលើកស្ទួយនៅជីវិតិន្ទ្រីពោលគឺអាយុជីវិតរបស់ញោមឧបាសិកាទាំងពីរដើម្បីឲ្យគង់នៅជាសុខជាម្លប់សម្រាប់កូនចៅប្រុសស្រីរាល់រោគាគ្រោះកាយចង្រៃដែលកើតមានប្រកបចំពោះញោមឧបាសិកាទាំងពីរក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកមានគុណបរតនត្រ័យទាំង3ព្រះពុទ្ធពធព្រះសង្ឃនិងគុណវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកនិងគុណបារមីរបស់សកទេវរាជាស្ដេចនៃទេវតាក៏សូមជួយសិទ្ធិពរជ័យសិរីសួស្តីវិបុលសុខមហាប្រសើរគ្រប់ប្រការចូលកើតមានដល់ញោមបាសិកាទាំងពីរបានសុខបានចម្រើនគង់នៅជាសុខកុំបីខ្លាចជាប្រការៈដទៃឡើយសូមអនុមោទនាអាយំភតន្តានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាសរណង្គេឆាមិធម្មំសរណង្គេឆាមិសង្ឃាំសរណង្គេឆាមិទុតិយំពពុទ្ធាសរណសង្ឃាំសរណង្គេឆាមិសម្ពុទ្ធេអថវិសញ្ចទ្វាទសញ្ចសហសកេបញ្ចសតសហសានិនមេមិសិរសាអហង្ទេសង្ធម្មញ្ចសង្ឃញ្ចអតរេនិនមេមិហង្ដមការានុភាវេនអន្តរាទេឧបតវេអនេកាអន្តរាយាភាវនិហន្តវាសាពេឧបតវេអនេកាអន្តរាយាបវិញ្ញាសន្តោអសេសតោសម្ពុទ្ធេនវុតរសតេអសចតាលៃសសហនាចពាលានំបណ្ឌិតានញ្ចសេវនាពូជាចពូចនិយានំអេតំមង្គលមុតមੰបដិរូបទេសវិសោចពពេចកតបញ្ញតាអត្តសម្មាបណេតិចអេតំមង្គលមុតមੰពាហុសច្ចមន្តាអេតំមង្គលមុតមੰទានញ្ចធម្មចរិយាចញាតិកានញ្ចសង្ឃហោអនុវញ្ជានិកម្មានិអេតំមង្គលមុតមੰអរតិវិរតិបាបាមាចបាណាចសញ្ញមោអបមាតោចធម្មេសុអេតំអន្តចសោវិចាសតាសមនានញ្ចទេសនង្កាលេនធម្មសកច្ឆាអេតំមង្គលមុតមੰតបោចព្រមចរិយញ្ចអរិយសច្ចានិទេសនង្នពានសាចកិរិយាចអេតំមង្គលមុតមੰផថាសលោកធម្មេចេត្រាំយាសនកាបតិអសោបុតយាអិមੰសោបរិន្តាំកាត្វាមោរោចរតេសនាអបេតយញ្ចាគុមាឯករាជារិសវណ្ណោបតវពភាតាំងតាំងនមាសាមិហរិសវណ្ណងបតវពភាសង្តយចកោតាវិហរេបុរតੰយេព្រាមនាវេតគុតាពធម្មេតេមេនមោតេចមੰបាយយន្តនមតវសតីវសតិរុនន្តោមេតំពុសេសវិទិនីจิตวามุนันโตตันเตจะสาภวตุเตจะยังเมงกะเลียนโอคตะคาตมตหาทสเตียรุวันตังเทียโยปะทังปะตะเป็นโนจิตจปัตเวนิโมขังสักขังอติกมัยยะโรสัพปัญญาสักกัตวาพุทธรัตนังเอาสถานตเตสักกัตวาธรรมรัตนังเอาสถังโอตมยังวรังปรโลหะปัสมังนังธรรมเตเจนะสัตนานาสันตปาตเวียสา โน ចិត្តជើងទាំងអស់ត្រង់ស្មោះចំពោះជាលើកកសលទាំងអស់នេះជូនតបាសកាមិនប៉ាវរស់មិនសារឿនទាំងអស់ហងបាទអបៃទូសាធុទូសាធុបីដងកើតអមគួយសិនអមទៅពីអង្គុយសិនកុំចាំគេនេះអង្គុយសិនអមណាបាទលើកដែរពីតែចាំមើលអមធ្វើដែរ ទៀតមកអោនខ្លួនទៀតអឺចាំបាច់ត្រៃបាច់ត្រៃមួយមកអឺហ្នឹងក្រៅបាត់ចុះ មានបច្ច័យដាក់ដែរនេះ អូមានមួយទៀត បាទដាក់ទុកឲ្យដាសិនបាយជេទៀតឲ្យចង់ដា ដោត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  បាយទៅប៉ុណ្្នឹងបានបាទទេបាទបាទជួយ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 កើត ញោមឯងទុកបាត់ទៅញោមញោមប្រោទុកបាត់ទៅជួយទុកផង ជួយកើតដាក់ ឲ្យបាត់ទៅចាំញោមឯងឲ្យបាត់ទៅញោមឯង អូខេដាក់បច្ច័យតាមនេះដាក់បច្ច័យព្រាបាទនេះដាក់នេះមក នេះដាក់ពីលើនេះទៅបាយព្រៀងដាក់ពីពីហ្នឹង ពីព្រាបាទ ចាស់ញាត់ដៃអញ្ចឹងហ្នឹងយ៉ាចាស់ញាត់ដៃនេះចុងក្រោយនេះ មានទឹកពីលក់ដៃទៀតមក ដូចទឹកដាក់ទឹកដៃមកបាទ ទឹកកូនចានទុកមក ឲ្យស្រួលឲ្យស្រួល ដូលអបបងបងអង្គុយស្រួលវិញបងបងអង្គុយស្រួលវិញ យកចាននោះយកគាត់មកដាក់ទឹកតិចមកតែយកចានទឹកមកដាក់ទឹកនេះដាក់ទឹកទៅមកយើងទុកពីលក់ដៃ ស្រួល បាទនេះបាក់ជើងក្រោយ យ៉ាងមកដែរ បានហើយ បាត់បានហើយ ទឹកនេះ អូមានបាន ដាក់ពីលើនេះ នេះដាក់ឲ្យបន្តិចទុនណាព្រោះដួលគប់ហើយ ដាក់នឹងដាក់នឹងបង បាទចូលបន្តមកចូលបន្តមក ដាក់ច្រើនទៀតបាយបាននោះចូលតាមពលណា ไอ้น่ะนี่แยกดูแล้วเราอ่ะ ចាស់ទៅញឿដោយសារតែយើងពីក្មេងទៅបានដាក់បាតលោក លេងណាលេងណា មែនទេញោមក្នុងធัวបងសម្ដែងថាអនតោពលតោហន្តៈឲ្យបាយឈ្មោះថាឲ្យនៅកម្លាំងណាញោមឲ្យបាយជាទានឈ្មោះថាឲ្យនៅកម្លាំងហើយទៅពេលអញ្ចឹងទៅកាលណាដែលយើងមានកម្លាំងវាជួយទ្រទ្រង់អរិយាបថទាំង4របស់យើងនៅបានស្រួលអរិយាបថទាំង4ហ្នឹងគឺមានការដេកដើរឈរអង្គុយនឹងឯងញោមព្រោះបើយើងខ្សោយកម្លាំងហើយអរិយាបថទាំង4ហ្នឹងគឺពិបាកហើយតួយ៉ាងឧទាហរណ៍ដូចញោមបាសកព្រហ្មនជាដើមឃើញទេញោមញោមបាសកព្រហ្មនគាត់ដូរឈាមរាល់ថ្ងៃលាងឈាមរាល់ថ្ងៃព្រោះដោយសារខ្វះអានិសង្សអន្តតោពលតោហោតិព្រោះអានិសង្សកម្លាំងហ្នឹងគឺមិនសូវបបោដូចគេណាមនុស្សយើងវាមានកម្មរៀងខ្លួនចឹងដល់យើងសាដាក់បាតប្រគេនលោកជូនបាយទឹកនំចំណីត្រីសាច់ដល់អ្នកមានគុណអីចឹងហ្នឹងឈ្មោះថាឲ្យនៅកម្លាំងឲ្យនៅអាយុវែងដល់គាត់ហើយអានិសង្សបុគ្គលដែលមាននៅកតញ្ញូចំពោះមេដាបិតាឧត្តមព្រឹទ្ធាចារ្យហ្នឹងគឺក្នុងគម្ពីរដីកាពុទ្ធសាសនាបងសម្ដែងថាមាន4ទី1កុសលមូលតាជាឫសគល់នៃកុសលធម៌ទាំងពួងហើយទី2ប្រធានតាជាប្រធាននៃបារមី30ដែលព្រះអង្គទ្រង់បានបន្ទិញបានបំពេញរួចមកហើយមានទានបារមីពីខាងដើមញាតិញោមធ្លាប់ស្ដាប់ព្រះសង្ឃលោកសូត្រស្វាត់ជាអីហ្នឹងព្រះពុទ្ធព្រះអង្គសម្ដែងថាទានបារមីទានឧបបបារមីទានបរមត្ថបារមីអញ្ចឹងសម្ដែងទាក់ទង ខ្លាំងជាងគេហ្នឹងគឺទៀនពីខាងដើមបើញោមចង់រក្សាសិលតើមានបាយមានទឹកមាននំចំណីត្រីសាច់ត្រួតត្រងជីវិតត្រីពោលគឺអាយុជីវិតនេះឲ្យមមតំសិនបានយើងរក្សាសិលទៅវាថិតថេរគង់វង្សជាយូរអង្វែងចឹងទៅព្រោះហើយមួយទៀតបញ្ញាភិវឌ្ឍនោជាទីចម្រើននៃបុណ្យនៃកុសលដែលយើងបានធ្វើបានដឹងគុណចំពោះមេដាបិតាមានឧត្តមព្រឹទ្ធាចារ្យជាដើមហ្នឹងគឺបានអានិសង្សច្រើនអូហើយទី4សម្បត្តិសមិច្ឆន្តាជាផ្លូវនាំឲ្យសម្រេចនៅសម្បត្តិគ្រប់យ៉ាងមានសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏ថ្លៃថ្លាហ្នឹងពោលគឺសម្បត្តិព្រះនិព្វានអញ្ចឹងហើយបានជានៅក្នុងគម្ពីរដីកាហ្នឹងព្រះអង្គលោកសម្ដែងពីអានិសង្សបិណ្ឌនេះគឺក្រៃលែងណាស់អូអន្តោពលតោហោតេឲ្យបាយជាទៀនហ្នឹងឈ្មោះថាឲ្យដល់កម្លាំងហើយបាយនេះទៀតសោតតែញោមអាចារ្យតែងតែរៀបចំឲ្យញាតិញោមពុទ្ធបរិស័ទធ្វើកិច្ចដាក់បាតដាក់អីហ្នឹងក៏ដែលជាអានិសង្សអាចធ្វើឲ្យក្រុមញាតិរបស់យើងដែលស្លាប់ទៅនឹងរួចផុតអំពីទីដែលថោកទាបបានហ្នឹងក៏ដោយសារអានុភាពបាយដែលពេញក្នុងបាតដែរណាញោមបត្តពោរានុភាវេនមេតាបេតាបមញ្ចរេព្រោះហេតុដូច្នេះហើយបានជាញាតិរបស់យើងអាចរួចផុតអំពីទីដែលថោកទាបបានហ្នឹងគឺដោយសារបាយដែលពេញក្នុងបាតនឹងឯងដែលយើងដាក់បានម្ល៉េះហើយតាមក្បួនច្បាប់ខ្មែរយើងពីបរមបុរាណហ្នឹងអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺអត់ដែលចោលទេការរាប់បាតហ្នឹងតែប្រារព្ធធ្វើសឹងថាគ្រប់កម្មវិធីបុណ្យទាំងអស់មិនថាបុណ្យចម្រើនមិនថាបុណ្យទៀតកណាតនុបទានបុណ្យចម្រើនអាយុបុណ្យបច្ច័យ4បុណ្យអីទេគឺតែងតែធ្វើមិនដាច់បងតែងតែធ្វើមិនដាច់រហូតទៅសូម្បីតែបុណ្យឆ្លងសមិទ្ធផលផ្សេងផ្សេងដូចជាឆ្លងកត់ឆ្លងសាលាឆ្លងព្រះវិហារហើយក្នុងវត្តបារាមហ្នឹងក៏តែងតែនិមន្តព្រះសង្ឃលោកទ្រង់បាតដាក់បាតជារឿយរឿយចឹងទៅដោយឃើញនៃអានុភាពនៃការដាក់បាតបានបុណ្យបានកុសលហ្នឹងញាតិញោមមិនដែលចោលទេបងតែងតែធ្វើជារឿយរឿយចឹងទៅនេះសគូបញ្ជាក់ឲ្យឃើញថាញាតិញោមតែបើតថាយើងនៅស្រុកប្រទេសគេមិនមែនជាអ្នកកាន់ពុទ្ធសាសនាមែនក៏យើងមិនចោលទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងដែរព្រោះហើយញាតិញោមទិញធัวតាមអាត្មាញោមចង់បានណាញោមហើយញោមថាតាមអាត្មានេះយើងដាក់បានអញ្ចឹងមានធัวគេទិញណាញោមណាពុទ្ធោរហង្គកម្លាំងលើសដើមធម្មោរហង្គកម្លាំងលើសដើមសង្ឃោរហង្គកម្លាំងលើសដើមយើងដាក់បានយើងទិញធัวអញ្ចឹងព្រោះលឹកគុណពុទ្ធពធព្រះសង្ឃនឹងជាទីពឹងទីរលឹកលឹកគុណពុទ្ធពធព្រះសង្ឃនឹងជាកម្លាំងចិត្តកម្លាំងកាយរបស់ញាតិញោមមានអីមានគុណពុទ្ធពធព្រះសង្ឃទីពឹងទីរលឹកហើយកម្លាំងនឹងក្រៃលែងណាញោមមនុស្សយើងក៏មានកម្លាំងហើយធ្វើការប្រកបមុខរបរចិញ្ចឹមជីវិតធ្វើអីក៏ធ្វើទៅមិនរួចដែរណាដូចទុនដៃទុនជើងទុនខ្នងទុនចង្កេះអស់ហើយបងកម្លាំងនឹងក្រៃលែងណាបើយើងអត់កម្លាំងនឹងគឺថាធ្វើអីអត់សម្រេចគោលដៅទេសូម្បីតែអ្នកដើរហ្នឹងក៏ត្រូវការកម្លាំងសូម្បីតែអ្នករត់ប៉ុណ្ណឹងក៏ត្រូវការកម្លាំងសូម្បីតែញាតិញោមទៅធ្វើការរាល់ថ្ងៃហ្នឹងក៏ត្រូវការកម្លាំងដែរបើសិនជាគ្មានកម្លាំងទេទៅធ្វើការងារចិញ្ចឹមជីវិតអត់បានទេទៅធ្វើការងារឲ្យគេមិនបានទេណាញោមចឹងញោមចាំធัวមិញហ្នឹង3ម៉ាត់ទេញោមពុទ្ធោរហង្គកម្លាំងលើដើមតាមក៏ពិតធัวនេះញោមអាចារ្យអ្នកប្រាប់ទេណាញោមអាចារ្យក៏អ្នកប្រាប់ញាតិញោមទេពុទ្ធោរហង្គកម្លាំងលើដើមធម្មោរហង្គកម្លាំងលើដើមសង្ឃោរហង្គកម្លាំងលើដើមអូយើងត្រូវទិញភួនឲ្យជាប់ឲ្យមានកម្លាំងចិត្តកម្លាំងកាយកម្លាំងប្រាជ្ញានឹងមានជាប់ជានិច្ចណាកុំឲ្យជ្រុះល្បេះរបូតធ្លាក់ដាច់ដោយតាណាឲ្យសោះព្រោះអញ្ចឹងញាតិញោមដាក់បាតបដើមទិញភួននឹងបដើមអញ្ចឹងទៅព្រោះដាក់រួចរាល់ហើយញាតិញោមអញ្ជើញទៅអង្គុយតាមតុដល់ក្រោយពីដាក់បាតរួចរាល់ហើយញាតិញោមរៀបចំកម្មវិធីសាសនវិធីបន្តទៀតនេះគឺកម្មវិធីវេចង្ហាន់ថ្វាយព្រះសម្មាសម្ពុទ្ធហើយរួមជាងចង្ហាន់ព្រះសង្ឃជាដើមអីចឹងទៅបងយោងទៅតាមពេលតាមវេលាបងនឹងដាក់ឬក្មួយស្រីដាក់រួចហើយបងហ្នឹងហ្នឹងហើយដាក់ដែរញោមបង រាប់ដល់គូទីពុទ្ធមេបាទនេះ គេឲ្យខាងញោមអ្នករៀបចំមហូបហ្នឹងក៏យើងរៀបចំឲ្យហើយទៅញោមក្រោយពីយើងដាក់បានហើយញោមត្រូវយកចង្ហាន់យកមហូបណាញោមយកចង្ហាន់យកមហូបយកសឡអីផ្សេងផ្សេងហ្នឹងទៅតែបើកន្លែងយើងចង្អៀតចឹងញោមតាមយោបល់អាត្មាមិនចាំដាក់ថាសទេញោមយើងដាក់រៀបចំនៅលើតុហ្នឹងតែម្ដងទៅព្រោះចង្ហាន់ហ្នឹងណាបើយើងដាក់ថាសរៀងចង្អៀតហើយយើងរៀបតែមហូបមុនសិនមកញោមព្រោះរៀបតែមហូបមុនសិនមកហើយបង្អែមផ្លែឈើអីហ្នឹងយើងចាំយកមកប្រគេនលោកក្រោយក៏អត់តោះខុសអីដែរព្រោះញោមអាចារ្យគាត់វេរួចរាល់អស់ហើយព្រោះកន្លែងយើងចង្អៀតកាលណាយើងដាក់បង្អែមបូកលោកជាមួយនឹងមហូបហ្នឹងវាចង្អៀតណាញោមព្រោះនឹងបើកន្លែងយើងកលាយយើងអាចដាក់ជុំគ្នាតែម្ដងហ្នឹងព្រោះហើយញោមចង់ចូលរួមកម្មវិធីបុណ្យបច្ច័យ4ឬហៅថាបុណ្យចម្រើនអាយុជាមួយម្ចាស់បុណ្យចូលមួយញោមចាមនព្រោះគាត់ចាំទទួលសទ្ធាញាតិញោមពុទ្ធបរិស័ទព្រោះហើយយើងមើលរបៀបគេណាញោមបន្តិចទៀតមិនត្រឹមតែក្រុមគ្រួសារយើងធ្វើទេមានញាតិញោមផ្សេងផ្សេងទៀតធ្វើតទៀតញោមខ្លះជួនកាលផ្ទះចង្អៀតទៅក៏គាត់ទៅធ្វើនៅវត្តនៅអីចឹងទៅហើយញោមខ្លះក៏នៅផ្ទះតលាយទៅក៏ធ្វើនៅផ្ទះចឹងទៅហើយជួនកាលញោមខ្លះក៏ធ្វើបុណ្យក៏តាមធនធានដែរញោមព្រោះដើម្បីឲ្យសប្បាយចិត្តជួនកាលទៅធ្វើនៅវត្តប្រសង់ច្រើនពិបាកដែរណាញោមព្រោះចំណាយច្រើនហ្នឹងក៏មិនសូវមានក៏ផុតផាយហ្នឹងក៏មិនសូវសប្បាយចិត្តដែរចឹងតាំងចិត្តទាំងអស់គ្នានឹងវេចង្ហាន់ប្រគេនព្រះសង្ឃទេណាបាទចឹងតាំងនមោទាំងអស់គ្នានមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធអត្ថាយៈហិតាយៈសុខាយៈទុតិយំពេមយ៉ាងផន្តេອິមានិថាតនយៈភោជនយៈទីនេះបបប្រគុំម្ដាយសង្ឃដល់ចម្រើនហើយយើងខ្ញុំទាំងឡាយបានតាក់តែងហើយនៅខាតនយៈនិងភោជនយាហាគឺបង្អែមនិងចង្អាបមកដង្កល់តោកក្នុងទីនេះហើយបង្អន់វាប្រគេនដល់ព្រះសង្ឃបបិទ្ធព្រះសង្ឃដល់ចម្រើនមានបង្អែមនិងចង្អាបដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់លោកអ្នកដែលមានគុណទាំងឡាយខ្ញុំជួបប្រគេនលោកបាទ ញោមអញ្ជើញមកកូនចៅជុំគ្នាទាំងអស់គ្នាមកញោមបងកិច្ចចុងក្រោយបងកិច្ចនេះគឺជាកិច្ចចុងក្រោយយើងចូលប្រគេនចង្ហាន់ ស្រួលបាទធ្វើឲ្យស្រួលទេក៏ដែរស្រួល អូគេចាប់ស្មានិងបៀក ចាប់ស្មាលើគេលើកឲ្យស្រួល ព្រោះតែចាប់ដៃអញ្ចឹងសដកដៃឡើយ បាទ កម្លាំងនៅមើងមើងមកញោមគេចូលមកញោមបងបងហ្នឹងហើយបងប៉ះតុកញោមចាំធ្វើតាមស្មាញោមប៉ះតុកបងប៉ះតុកទាំងអស់គ្នាហ្នឹងប៉ះតុក1 2 3អូខេញោម sit down ញោមអញ្ជើញអង្គុយបានបងបើអញ្ចឹងក្រោយពីយើងបានធ្វើកិច្ចនៅវេជាប់សពគ្រប់ហើយបន្ទាប់ពីតបពីនេះទៅព្រះសង្ឃនឹងធ្វើកិច្ចផុតតានមោទនា សូត្រស្វាធ្យាយនៅព្រះធម៌ជាកិច្ចផតានមោទនាចង្ហាន់ថ្ងៃត្រង់ដូចតទៅនេះនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធានមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសអតិសិមេអកាចមេតាសខាចមេបេតានੰទេខេនੰទេជាបបេកតមនុសរੰណហិរុណੰវាយវញ្ញបរតេវនេនតាំងបេតានមថាយអេវងតថន្តញាត ហន្តសាពេសតាអវេរិយហន្តសុកិតាហន្តនេតោខាហន្តអាបជាបាជាហន្តអានិខាហន្តទីខាយុកាហន្តអរោគិហន្តសម្បតយសមេឆាន្តសុខៃអាយ៉ាងកេញកុសលកម្មងកាតាពាំងកិរិយ៉ាងមេកាយេនគេតាត់ពុននឹងធ្វើបុណ្យថ្វាយព្រះមុនណាបានថ្វាយព្រះសង្ឃទៅថ្វាយព្រះសង្ឃក្រោយផងបាទមួយយកបាយមួយចានស្លមួយចានបានចានស្លមួយចានមកជួកាត់ក្មួយកាយេនវាវាចាយវាមនិសាវាយោតោសោសពតោសោទោសទាំងឡាយទាំងពួងដែលក្មួយធ្វើខុសលើកលោកឪពុកលើកលោកមីងលោកអ៊ំដោយកាយដោយវាចាដោយចិត្តសូមលោកអ៊ំលោកមីងម្ដាយនេះអើបើប្រាប់ធម្មតាណាអើម្ដាយផងមីងផងអញ្ចឹងដែរបាទលើលោកម្ដាយនិងអ្នកម្ដាយមីងលោកអ៊ំដោយកាយដោយវាចាដោយចិត្តសូមលោកអត់ទោសឲ្យកូននិងចៅនៅពេលនេះសូមទានជ្រាប ឲ្យកូន អត់ទោសឲ្យកូនចៅឯអត់ទេអត់ ចេះផងហ្នឹង តែពីរម៉ាត់បាទបាទអត់កូន ជួយប្អូនទាំងអស់គ្នាណាឲ្យបានចូលពុទ្ធពធប្រសង្ឃកន្លែងណាដែលមានទេវតាដូចថា នៅបាក់ឃើញទេ មកយ៉ាងនេះកុំឲ្យមានជំងឺជឺកាត់គ្រុននេះអីឲ្យជួបដល់ពុទ្ធពធប្រសង្ឃទាំងអស់គ្នាទៅកន្លែងណាមានសេចក្តីសុខរហូត សាធុសាធុ កូនចៅបានសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរូបជាឯទាំងចៅទាំងកូនតំបានសេចក្តីសុខបាទប៉ុណ្្នឹងឯង ហ្នឹងអរគុណណាស់បាទលើកជូនគាត់លើកជូនបាទណាអូខេអត់គេបញ្ចុកទេមិនអត់គេបញ្ចុកទេបាទចុះគេចេះបញ្ចុកទៅអមអីទៅពីបញ្ចុកកូនវាគេចេះបាទបាទសូមទាំងខ្ញុំសូមខន្តីអភ័យទោសក្មួយប្រុសក្មួយស្រីលោកអ៊ំលោកពូលោកមីងទាំងអស់ណាថ្ងៃនេះថ្ងៃដែលល្អដែលសលេងអត់សូវល្អក៏កុំសូវព្រោះសំដីកុំសូវបានណាសំខាន់តីអភ័យទោសបើខុសអាចារ្យខុសដោយកាយដោយវាចាសូមខន្តីទេណាបាទបាទខុសច្រើនណាស់គេថាតម្រៃជើងបួងគុណមានផ្លិតប្រាជ្ញាស្ទិតគុណមានភ្លេចទេណាបាទពោះពុទ្ធបរិស័ទទាំងអស់នឹងដែលអ្នកដែលជួយតម្រង់អាចារ្យបរិស័ទទាំងបងប្អូនទាំងអស់ឡើយអូនបានទុកចម្រើនរហូតដល់អវសាននៃជីវិតសូមអនុមោទនាសូមអនុមោទនាកសលផលបុណ្យសូមអនុមោទនាបាទអាចារ្យបានឲ្យពួរគេទេដល់ខ្លួនឯងគួរសមាម មុខអ្នកដែរទីនេះបាទអ៊ំហើយនឹងអូម៉ែដល់ដល់ខ្វាច់បែរត្រង់ទៅត្រង់កើតវិញ Open louder. Thank you. Hãy subscribe.